នៅថ្ងៃទី2នៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកឆ្នាំ2024នេះប្រជាពលរដ្ឋជាច្រើននៅក្នុងរាជធានីភ្នំពេញនិងមកពីតាមបណ្ដាខេត្តនៅតែបន្តមកទស្សនានិងកំសាន្តនៅតំបន់សំខាន់ៗនៅក្នុងព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះគណៈដែលការពីថ្ងៃទី1ម្សិលមិញនេះភ្ញៀវជាតិនិងអន្តរជាតិជាង1លាន1សែននាក់បានអញ្ជើញមកទស្សនានិងកំសាន្តនៅក្នុងព្រះរាជពិធីបុណ្យអុំទូកប្រជាពលរដ្ឋដែលបានអញ្ជើញមកបានបង្ហាញពីក្តីរីករាយក្តីរំភើបនិងភាពស្ញប់ស្ញែងនៅក្នុងការរៀបចំព្រះរាជពិធីនេះដែលទទួលបានការគាំទ្រនិងមានសោភ័ណភាពស្រស់ស្អាតផងដែរបញ្ហាសន្តិសុខបរិស្ថានអនាម័យក៏ត្រូវបានប្រជាពលរដ្ឋមើលឃើញអំពីការយកចិត្តទុកដាក់ពីគ្រប់ភាគីពាក់ព័ន្ធកងកម្លាំងសមត្ថកិច្ចអាជ្ញាធរនិងផ្នែកពាក់ព័ន្ធដទៃទៀតនៅក្នុងការផ្តល់នូវសេវាយ៉ាងល្អជាមួយនឹងការងារសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយបរិស្ថានអនាម័យនេះប្រជាពលរដ្ឋបានអញ្ជើញមកទស្សនាព្រះរាជពិធីបុណ្យអុំទូកដោយផ្ទាល់នៅរាជធានីភ្នំពេញនៅខាងមុខព្រះបរមរាជវាំងបានបង្ហាញក្តីរីករាយនឹងការយល់ឃើញរបស់ខ្លួនយ៉ាងដូចនេះបងជើញមកពីខេត្តខេត្តខ្ញុំមកពីភ្នំពេញបងភ្នំពេញនេះទេជើញមកលេងបុណ្យអុំទូកប្រហែលថ្ងៃហើយតាំងពីសុំមិញបងតម៉ោងហើយហ្នឹងបងយ៉ាងម៉េចដែរឃើញការរៀបចំឲ្យស្អាតបាតអីយ៉ាងម៉េចដែរស្អាតបងស្អាតយ៉ាងឆ្នាំទៅទៀតមានថាធ្លាប់មកមើលអុំទូកនេះច្រើនដងហើយយើងចាមករាល់ឆ្នាំឆ្នាំនេះសម្រាប់ព្រះរាជពិធីបុណ្យអុំទូកនេះមិញឃើញមានការរៀបចំសន្តិសុខសម្រាប់ភ្នំល្អប្រសើរយ៉ាងម៉េចដែរបងអឺមានល្អបងមានតាំងពីកន្លែងបាទមានអីមានសំសុខការពារច្រើននិយាយរួមទៅយើងអត់ដែលមកទីក្រុងអញ្ចឹងក៏សบายចង់យកផ្លែកហើយអ្វីដែលពិសេសនោះគឺយើងឃើញមានការរៀបចំស្អាតមែនទែនពាក់ព័ន្ធទៅនឹងការដាក់លក់ព្រមទាំងបងប្អូនយើងដែលមកពីតាមបណ្ដាខេត្តគឺគាត់មានទឹកមុខសบายរីករាយបាទចំពោះវត្តការមកចូលរួមពិធីបុណ្យអុំទូកបាទអកអំបុកប្រពៃណីជាតិខ្មែរនេះបាទនិយាយរួមទៅបើធៀបការពីខ្ញុំមកពីក្មេងហ្នឹងឡើយគឺខុសគ្នាដូចម្ដេចហើយណីអញ្ចឹងបាទបងប្អូនគឺសម្រាប់ធ្នាប់គឺល្អមែនតើបាទបងអល្អខ្លាំងមែនតើបាទគឺស្អាតហួសពីនិយាយរួមទៅហួសពីការគិតហ្នឹងបងគឺហួសពីការគិតជាស្អាតគឺអរគុណទៅដល់បាទខាងថ្នាក់ដឹកនាំបាទដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទហើយព្រមទាំងបងសន្តិសុខបាទគឺគាត់រវល់ខ្លាំងណាស់បាទតែមើលទៅព្រោះហើយក៏សុខចិត្តដែរបាទបានគឺមកដល់ខ្ញុំឃើញស្អាតហ្មងចឹងមានតែថាគាត់រៀបចំមុនហ្នឹងគឺទឹកចិត្តគាត់ហត់សម្បាមបាទហើយចង់ឲ្យបងប្អូនយើងជួយថែរក្សាគ្នាដែរពីសម្រាប់មីហ្នឹងណាបាទប៉ណ្ណាំងទូគឺអត់ទាន់ទេហ្មងថ្ងៃនេះមកមើលប៉ណ្ណាំងទូពោះយប់មិញមកពីយប់បាទហ្មងបាទឃើញឯខ្លះហ្មងយប់មិញគឺនិយាយរួមទៅគឺបានឃើញផ្សាររាត្រីព្រមទាំងបាទប្រទីតដែលបើកមកឃើញនិយាយទៅស្អាតហ្មងបាទបាទស្អាតពេញចិត្តទេបងស្អាតហ្មងនិយាយរួមពេញចិត្តខ្លាំងមែនតើហ្មងបាទគឺសឹងតែទី1បាទដែលថាស្អាតមិនចាញ់សកេបាទនិយាយរួមទៅគឺអារម្មណ៍ដែលថាសប្បាយបាទគឺខ្ញុំបាទអរគុណមែនតើចំពោះនិយាយរួមទៅគឺនៅតែថ្នាក់ដឹកនាំដែរបាទព្រោះខ្ញុំប្រជាពលរដ្ឋគាត់ជួយថែរក្សាឯងប៉ុន្តែពួកគាត់គឺជាអ្នករៀបចំអញ្ចឹងខ្ញុំគិតថាការរៀបចំក្រុងមាត់ទន្លេហេដ្ឋារចនាសម្ព័ន្ធតាំងពីទាំងក្នុងក្រុងហើយនឹងខាងសាធារណៈគឺយើងមើលទៅគឺខ្វាត់ខ្វែងស្អាតទៀតបាទបងបានមើលទៅស្អាតខ្លាំងហើយប្រជាពលរដ្ឋយើងគឺមានការយល់ដឹងផ្នែកសម្រាមក៏ច្រើនដែរអត់ដូចមុនទេបាទនិយាយរួមទៅគឺបើអាចបាទគួរតែឆ្លៀតទៅព្រោះបុណ្យនេះគឺម្ដងទេនៅក្នុងមួយឆ្នាំហើយជាពិសេសគឺបើយើងនិយាយទៅដូចបុណ្យក្រុងអញ្ចឹងគឺអ្នកតាមខេត្តគឺគាត់អញ្ជើញមក
លេងទីក្រុងអញ្ចឹងខ្ញុំគិតថាអ្វីដែលគាត់បានឃើញតាមកញ្ចក់ទូទស្សន៍អត់ដូចអ្វីដែលគាត់បានចេញមកមើលផ្ទាល់ឯងបងគឺមានន័យថាគឺបើចំពោះខ្ញុំវិញគឺរំភើបខ្លាំងមែនទែនហួសពីការរំពឹងទុកបាទគឺសុបាយអត់និយាយទៅអត់ស្ដាយឯនៅក្នុងការមួរគឺសុបាយមែនទែនបាទសុបាយបងមានថារំភើបសុបាយនិយាយទៅគឺតាំងពីរៀបចំលើប្រទីតរៀបចំដេកូនៅមុខវាំងតាមផ្លូវហ្នឹងគឺស្អាតហើយសេវាសន្តិសុខគឺល្អបងឃើញល្អច្រើនចា៎និយាយទៅឃើញអត់មានសម្រាមអត់មានអីគាត់រៀបចំធុងសម្រាមរៀបចំបន្ទប់ទឹកមកឃើញស្អាតហ្មងចង់ឲ្យបងប្អូននៅតាមស្រុកតាមបណ្ដាខេត្តទាំងអស់អញ្ជើញមកលេងនៅទីក្រុងភ្នំពេញគឺគាត់រៀបចំបានស្អាតហើយសុបាយមនុស្សច្រើនខ្ញុំមកតាមម៉ោង8ឃើញមនុស្សច្រើនតែមកដល់ឡើងចង់ស្ទះផ្លូវឯងបងចា៎បើតាមលោកស្រីដោសំភ័សនាយិការងរដ្ឋបាលរាជធានីភ្នំពេញនិងជាអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញលោកស្រីបានឲ្យដឹងថាស្ថានភាពទូទៅជារួមនៅក្នុងពិធីបុណ្យអុំទូកគឺមានស្ថានភាពល្អប្រសើរមិនមានបាតុភាពអាក្រក់ណាមួយកើតឡើងគួរឲ្យកត់សម្គាល់នោះទេគណៈដែលកាលពីថ្ងៃទី1កន្លងទៅគឺមានតែករណីបាត់កុមារតូចៗ2ទៅ3ករណីតែប៉ុណ្ណោះប៉ុន្តែទោះបីជាយ៉ាងណាតាមយន្តការផ្សព្វផ្សាយយន្តការទំនាក់ទំនងរបស់អាជ្ញាធរមានសមត្ថកិច្ចអាណាព្យាបាលឪពុកម្ដាយបានមកទទួលកុមារតូចៗទាំងអស់នោះវិញដោយបានជួបជុំជាមួយនឹងក្រុមគ្រួសារវិញផងដែរបរិស្ថានអនាម័យក៏ត្រូវបានយកចិត្តទុកដាក់ភ្លាមភ្លាមផងដែរនៅក្នុងការសម្អាតក៏ដូចជាការយកចិត្តទុកដាក់ក្នុងការប្រមូលចេញទាន់ពេលវេលាការងារសន្តិសុខក៏ត្រូវបានពង្រឹងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីផ្ដល់សេវាសន្តិសុខនិងសវត្ថិភាពនេះថ្វាយទៅដល់អង្គព្រះមហាក្សត្រជូនថ្នាក់ដឹកនាំជាន់ខ្ពស់នៃរាជរដ្ឋាភិបាលជូនថ្នាក់ដឹកនាំព្រឹទ្ធសភារដ្ឋសភាក៏ដូចជាភ្ញៀវជាតិនិងអន្តរជាតិទូទៅផងដែរជាមួយគ្នានេះរដ្ឋបាលរាជធានីភ្នំពេញដែលជាម្ចាស់ផ្ទះនៃពិធីបុណ្យអុំទូកឆ្នាំ2024នេះបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋបន្តមកលេងកំសាន្តនៅតំបន់សំខាន់ៗនៅក្នុងពិធីនេះឲ្យច្រើនកុះកកបន្ថែមទៀតនៅថ្ងៃទី2និងថ្ងៃទី3ដែលជាថ្ងៃបញ្ចប់នៅថ្ងៃស្អែកនេះផងដែរខ្ញុំប្រាក់បណ្ដារាយការណ៍ពីខាងមុខព្រះបរមរាជវាំងរាជធានីភ្នំពេញ